ថ្ងៃនេះ idol មកលេងហាង idol មកគ្រប់ត្រូលបងប្អូនទាំងអស់គ្នាអ្នកណាខ្លះជា fan របស់គាត់ឥឡូវនាំទៅជួបគាត់សិននិយាយទៅដោយសារតែជាតារាម្នាក់ដែលរូបរាងខ្ពស់សង្ហាសាច់ដុំធំធំចាហើយក៏គាត់មានគេហៅថាច្រើនណាចាទាំង model ផងទាំងពិធីករផងទាំងតារាសម្ដែងផងចាបងប្អូនទាំងអស់គ្នាទីមើលថាគាត់ជាអ្នកណាគេរ៉េនអរគុណបងអរគុណបងថ្ងៃនេះខ្យល់អីបានមកដល់ហាងអូន ថ្ងៃហ្នឹង ខ្យល់ឬក៏ចេតនាមកហ្មង ជួស៊ូណាមិ អូចឹងតើមានជុំមកនាំបងមកដល់ហ៎ ជួស៊ូណាមិបក់ទៅកាត់មុខផ្ទះដល់ពេលអញ្ចឹងវាសល់ចំហាយនៅដល់ពេលអញ្ចឹងគេថាចូលទៅញ៉ាំបាយនៅហាងចលណៃផង អូបើចឹងឥឡូវអូនបងឲ្យមានព្យុះរាល់ថ្ងៃចឹងមិនឃើញឯងមករាល់ថ្ងៃណា ហើយឥឡូវទាញយកមកបណ្ដោយ ចាបងឯងជួយរ៉ាត់ឲ្យតម្លៃតិចមួយជាមួយកាហ្វេនិងបាយមិនដែរ ឥឡូវនេះញ៉ាំបាយហើយអត់ថតអីញ៉ាំគេបាយមកអត់ថតទេឥឡូវញ៉ាំអស់ហើយ ចា គេថាបើនិយាយឲ្យត្រង់ញ៉ាំបាន OK រសជាតិទទួលយកបានតែបើឲ្យឆ្ងាញ់លើសលុបក៏វាអត់មានអីទេគ្រាន់តែថាបាយពាក្យថាបាយញ៉ាំមួយម៉ាត់កន្លែងណាក៏ញ៉ាំបានដែរកុំតែគាត់ថារសជាតិដែលយើងទទួលយកបានតែប៉ុណ្្នឹងឯង អរគុណច្រើនបង កាហ្វេឆ្ងាញ់ញ៉ាំនិយាយទៅគឺញ៉ាំឆ្ងាញ់កាហ្វេហើយបាយនិយាយទៅគឺមកសំរុំ ចាអាចចង់ឲ្យបងប្អូនទាំងអស់គ្នាមកសាកបានអត់បងឯងកុំចេះនិយាយតសាអូនតែតសាទៅពេលភ្ញៀវគេមកញ៉ាំមែនតើអត់ឆ្ងាញ់ដូចមាត់ទេប្រយ័ត្ន មានតសាណាមកថាឆ្ងាញ់តែឆ្ងាញ់ ឆ្ងាញ់អាចទទួលយកបានបែបធម្មតាណ៎ ទទួលយកបាន ចាអរគុណបងមែនតើ បាទពីកាប់សាក់ឡើយ អូមែនភ្លេចមើលមិញមានទាំងប៉េងប៉ោះមានទាំងស្លាប់អស់ទាំងអស់ហ្មងបង ញ៉ាំទាំងអស់និយាយទៅចូលចិត្តបន្លែតែអស់តែសាច់ អរគុណបងមែនតើដែលបានមកជួយគ្រប់គ្រងជាពិសេសរាល់ពេលដែលបងមកជួយគ្រប់គ្រងញ៉ាំម្ហូបខ្មែរនិងកាហ្វេខ្មែរដូចបានចូលរួមមួយផ្នែកទៀតក្នុងការទ្រទ្រង់នៅសាលាបង្ហាត់ក្បាច់គុណឬក៏អីហាងបងអូននេះគឺយើងយកចំណែកដែលចំណេញពីនឹងមួយផ្នែកវាជួយទ្រទ្រង់នៅសាលាគុណអញ្ចឹងណាចាអរគុណ អរគុណចលណៃដែលបានធ្វើវីដេអូនេះហើយក៏សូមផ្ដាំផ្ញើទៅពុកម៉ែបងប្អូនទាំងគ្នាដែលជា fan របស់កញ្ញាចលណៃបើសិនជាជិះកាត់នេះអីកុំភ្លេចចូលមកញ៉ាំផងជួយ support ជួយគ្រប់គ្រងនៅគេហៅថាអាហារដ្ឋានខ្មែរពេជ្រចលណៃដើម្បីគាត់មានលទ្ធភាពគេហៅថាយកទៅគ្រប់គ្រងនៅសាលាគុណជ័យចេះ ចា ដែលជា អរគុណ សាលាគុណរបស់តារបស់គាត់ផ្ទាល់ហ្នឹងហើយ ចា អញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនចូលរួមគាំទ្រទាំងអស់គ្នាណាទោះបីមិនបានរាល់ថ្ងៃមួយអាទិត្យម្ដងទេក៏មួយខែម្ដងក៏ ចា បាន មួយខែម្ដងក៏រស់ដែរ អរគុណ អរគុណអូយមានភ្ញៀវណាបងប្អូនហើយមកជួយញ៉ាំជួយគ្រប់គ្រងហើយជួយហៅភ្ញៀវឲ្យចូលមកបន្តទៀតនេះអរគុណច្រើនបងចឹងបងប្អូនណាដែលអត់បានជួយគ្រប់គ្រងចោលណាមកជួយគ្រប់គ្រងផងណា bye bye អរគុណបងបងទាំងអស់គ្នាបានមកជួយគ្រប់គ្រងហាងអាហារដ្ឋានចលណៃអរគុណបងចាឆ្ងាញ់អត់ម្ហូបថ្ងៃនេះពេលម្ហូបមិញខ្ញុំអត់ហ៊ានថតទេដោយសារឃើញបងកំពុងតែញ៉ាំអញ្ចឹងញ៉ាំហើយអត់ហ៊ានសុំថតអញ្ចឹងដែលតែបងប្អូនដែលអត់មកជួយគ្រប់គ្រងចលណៃជួយគ្រប់គ្រងផងណា ថតពេលដាក់ចូលមាត់ហ្មងទៅអត់ ចឹងអូចាំពេលក្រោយអរគុណបងប្អូនទាំងអស់គ្នាអរគុណ។